សូមស្វាគមន៍មកកាន់កម្មវិធីចង្អោក្នុងវគ្គ The Play នេះជិតបងនៅលើក្បាលអូននៅក្រាមក្បាលហើយយូតាលើអូនខាងក្បាលអូននៅលើអូមិនចាញ់បាត់ហើយ